ស្ងាត់ស្ងាត់មហាយៈចិនជោគជ័យចោះចតយានអវកាសនៅចុងខានព្រះច័ន្ទដើម្បីយកសំណាមកផែនដីធ្វើការសិក្សាស្រាវជ្រាវនៅថ្ងៃអាទិត្យទី2ខែមិថុនាយានអវកាសគ្មានមនុស្សបើករបស់ចិនបានធ្វើការចោះចតដោយជោគជ័យនៅចុងនៃភពព្រះច័ន្ទក្នុងការប៉ុនប៉ងលើកដំបូងលើលោកដើម្បីនាំយកសំណាពីតំបន់ដែលកម្រមានគេទៅដល់មកកាន់ភពផែនដីតាមការបញ្ជាក់ពីប្រព័ន្ធសពផ្សាយរដ្ឋគម្រោងនេះគឺកិច្ចខិតខំតស៊ូរបស់ប្រទេសចិនដើម្បីក្លាយជាមហាអំណាចអវកាសនិងនាំមកគេក្នុងការអភិវឌ្ឍអវកាសចំពេលមានការប្រកួតប្រជែងកាន់តែខ្លាំងជាមួយប្រទេសនានាដូចជាសហរដ្ឋអាមេរិកនិងឥណ្ឌាជាដើមនោះយានអវកាសឆេងអ៊ីអេសិចត្រូវបានបាញ់បង្ហោះនៅលើរ៉ុកកែតឡុងម៉ាច់ហ្វាយចេញពីទីលានបង្ហោះយានអវកាសវេងចិនស្ថិតនៅលើឆ្នេរសមុទ្រនៃខេត្តហៃណានភាគខាងត្បូងប្រទេសចិនកាលពីថ្ងៃទី3ខែឧសភាគូរំលឹកផងថាកាលពីខែមករាឆ្នាំ2019យានអវកាសបាទឆេងអ៊ី4របស់ប្រទេសចិនបានធ្វើការចោះចតយ៉ាងរលូនលើកដំបូងនៅតំបន់ដាច់ស្រយាលនៃឋានព្រះច័ន្ទហើយបញ្ជូនរូបថតត្រឡប់មកវិញប្រកបដោយជោគជ័យហើយនៅក្នុងខែធ្នូឆ្នាំ2020យានអវកាសបាទឆេងហ្វាយបាទឆេងអ៊ី5ក៏បានវិលត្រឡប់មកផែនដីវិញជាមួយនឹងសំណាក់ដីឋានព្រះច័ន្ទជាលើកដំបូងក្នុងរយៈពេល44ឆ្នាំផងដែរសូមបញ្ជាក់ជូនផងដែរថាប្រទេសចិនមានគោលដៅបញ្ជូនមនុស្សទៅឋានព្រះច័ន្ទក្នុងឆ្នាំ2030និងបញ្ចប់មូលដ្ឋានស្រាវជ្រាវបាទទីនោះនៅឆ្នាំ2035ជាចុងក្រោយសូមជម្រាបលា